ចាយើងបន្តទៅនឹងឆ្ងាយពីព័ត៌មានតកតងទៅនឹងការសម្ពោធនៅផលិតកម្មរៀបដែលជាផលិតកម្មដ៏ថ្មីមួយចានៅក្នុងប្រទេសកម្ពុជាក៏បានបង្ហាញចានៅវត្តមាននៅក្នុងវិស័យចម្រៀងនៅក្នុងប្រទេសកម្ពុជាផងដែររួមជាមួយនឹងចាក់ខូវិស័យវែងឆ្ងាយរបស់ផលិតកម្មក្នុងនោះចាប់រំជាមួយនឹងថ្ងៃសម្ពោធនោះដែរឃើញថាមាននឹងការបង្ហាញនៅវត្តមានរបស់តារាចម្រៀងប្រុសកញ្ញាលោកចាឌួងវិរៈសិទ្ធ ចាលោកដូវរៈសិទ្ធគឺបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលទៅនឹងរូបលោកដែលបានបង្ហាញនៅវត្តមាននៅក្នុងការជ្រៀងនៅលើឆាកនៅក្នុងថ្ងៃសម្ពោធនៅផលិតកម្មរៀបនេះលោកដូវរៈសិទ្ធក៏បានលើកឡើងថារូបខ្លួនក៏បានចោះគំត្រាខ្លាយទៅជាតារាចម្រៀងរបស់ផលិតកម្មរៀបហើយក៏ជាអ្នកនិពន្ធបទចម្រៀងម្នាក់នៅក្នុងផលិតកម្មថ្មីសម្លាងនេះផងដែរ នៅយប់កម្មវិធីសម្ពោធផលិតកម្មរៀមមានការភ្ញាក់ផ្អើលស្ទើរគ្រប់គ្នាពេលដែលឃើញតារាអាចកំបាំងដែលជាដៃគូរបស់តារាចម្រៀងស្រីប្រចាំផលិតកម្មគឺនីក្រឿនដែលជាតារាកំប្លែងទៅវិញតែមានរឿងដែលធ្វើឲ្យអ្នកគាំទ្រចូលរួមស្រែកហ៊ោឡើងភ្លាត់សម្លេងរៀងខ្លួននោះគឺការបង្ហាញវត្តមានរបស់លោកដួងវិរៈសិទ្ធនៅលើឆាកពីក្រោយនីក្រឿនបន្ទាប់ពីបង្ហាញមុខ ឲ្យបងប្អូនដែលតន្ទឹងរង់ចាំអត់មើលថាតើអ្នកណាទៅដែលមាននៅសមត្ថភាពអាចចាប់ដៃគូច្រៀងជាមួយនឹងកញ្ញាមាសសុខសុភីរួចមកលោកដួងវិរៈសិទ្ធក៏បានច្រៀងរួមគ្នាជាមួយនឹងកញ្ញាមាសសុខសុភីដែលធ្វើឲ្យអ្នកទស្សនាទះដៃសរសើរម្ដងទៀតថាម្ចាស់ផលិតកម្មពិតជាពូកែជ្រើសរើសតួឯកនៅក្នុងផលិតកម្មរបស់ខ្លួនមែន ថ្មីត្បិតថាមានវ័យខុសគ្នាស្រឡះតែទឹកដមសំឡេងរបស់តារាចម្រៀងប្រុសស្រីមួយគូនេះពិតជាស៊ីគ្នាខ្លាំងមែនទែនតារាស្រីសំឡេងផ្អែមស្រទន់តារាប្រុសសំឡេងថ្នមប្រឡំចិត្តរហូតមានអ្នកខ្លះទាយទុកជាមុនថាផលិតកម្មរៀមចេញមកលើកនេះពិតជាក៏ក្រាក់ពិភពសិល្បៈហើយ និយាយពីសមត្ថភាពទេពកោសល្យរបស់តារាស្រីប្រចាំផលិតកម្មបងប្អូនបានដឹងហើយដែលឡាយចំពោះលោកដួងវិរៈសិទ្ធវិញបើទោះបីជានៅវ័យក្មេងបន្តិចមែនតែអ្នកចម្រៀងកំឡោះរូបស្រស់សង្ហាម្នាក់នេះក៏បានសាងកេរ្តិ៍ឈ្មោះក្នុងវិស័យសិល្បៈមិនធម្មតានោះដែរលោកដួងវិរៈសិទ្ធបានធ្វើឲ្យមហាជនស្គាល់ពីសមាសភាពឆ្នើមតាមរយៈសម្លេងដែលលោកដណ្ដើមបាននៅពានរង្វាន់ IM A Singer Cambodia រដូវកាលទី1កាលពីឆ្នាំ2016ក្រោយមកកំឡោះសង្ហាម្នាក់នេះក៏បានទាញយកនៅប្រជាប្រិយភាពម្ដងទៀតតាមរយៈការច្រៀងចម្រៀង Cover ជាបទចម្រៀងជំនាន់ដើមរបស់អធិរាជសម្លេងមាសស៊ិនស៊ីសមុទ្រមិនតែប៉ុណ្ណោះទេរលកក្រោយម្នាក់នេះបានល្បីឈ្មោះនៅឯឌីសមុទ្រថែមទៀតផង តាមរយៈភាពល្បីល្បាញនិងទេពកោសល្យរបស់លោកដួងវិរៈសិទ្ធបានធ្វើឲ្យអ្នកគាំទ្របានលាន់មាត់ថាដួងវិរៈសិទ្ធគឺជាក្របពេជ្ររបស់ផលិតកម្មរៀមផងដែរ